ំពុងទស្សនាតាមអនឡាញហើយសូមចែករំលែកបន្តនេះគឺជាមោទនភាពរបស់កម្ពុជាថ្ងៃនេះគីមនីម៉ាវៃកីឡាករកម្ពុជា4នាក់វៃឲ្យតែខ្មែរឲ្យតែអ្នកដែលមានឈាមជ័រខ្មែរសុទ្ធតែចង់ឲ្យខ្មែរឈ្នះទាំងអស់ហើយសូមបងប្អូនខ្មែរទូទាំងពិភពលោករួបរមគ្នាស្រឡាញ់ខ្មែរដូចស្រឡាញ់ឲ្យអ្នកទាំង4ឈ្នះការប្រកួតប្រឡាយអញ្ចឹងគឺរួបរមគ្នាចិត្តតែមួយដើម្បីប្រទេសយើងរីកចម្រើនមិនថាខ្មែរនៅទីណាទេខ្មែរទូទាំងពិភពលោកសូមរួបរមគ្នាដើម្បីខ្មែរទាំងមូលយើងនៅទីណាក៏យើងនៅតែជាខ្មែរស្លាប់ទៅក៏នៅតែជាខ្មែរដូចគ្នាបាទនេះមកមកវាយលោកនេះល្អណាស់បាទយើងវាយបីគូឲ្យបរាំងមិនទាន់ស្លាប់ទេគូនេះអាចនឹងស្លាប់ក៏ថាបានក៏មិនដឹងឬក៏យើងស្លាប់ក៏ថាបានយើងមិនដឹងដូចគ្នាពួកគេក៏ជឿខ្លាំងដែរអាយ៉ាអូអូអូបាទអ្នកខ្មៅគីមឌីម៉ានេះវាយកាចតែហ្មងបាទមុខស្លូតវាយកាចបាទណាវាយ5ទឹកបាទគូនេះអ្នកឈ្នះបានខ្សែក្បាត់បាទអរគុណដល់បងប្អូនយើងកំពុងទស្សនាតាមរយៈ page Facebook PNN Sport បាទដែលជា page Facebook ផ្លូវការរបស់ស្ថានីយ៍ទូរទស្សន៍ PNN លើវិស័យកីឡាហើយរាល់ព័ត៌មានស្ដាប់ពីកីឡាករខ្មែរយើងមកវាយនៅបារាំងនេះគឺមានផ្សាយជូនតាមរយៈ website កីឡា daily គឺ kailadaily.com kailaday.com បាទហើយសកម្មភាពកីឡាមួយចំនួនទៀតក៏មានផ្សាយតាមរយៈ channel YouTube online sport tv និង website online sport tv ហើយឡើយយើងមកមើលអាយយូយកែងស្វាច់ស្វាច់បែបនេះបាទក្រាបដៃកីឡាករប្រាំងល្អអញ្ចឹងកុំឲ្យគេលេងដៃច្រើនពេកបាទអូបាទឌីម៉ាបដោយតាបាទឌីម៉ាបដោយបដោយវាយអាំងវាយកែងទៅបាទអូស្រុតបាទឡងស្រុតបាទឡាទុនជង្គង់បដោយបាទបិទកែងមិនងសង្ស័យតែបែកទៀតបាទបបែកទៀតរត់ក៏អស់ចាបាទបាទយើងផ្សាយប្រហែលជា4ម៉ោងហើយជិត4ម៉ោងហើយវាផ្សាយតាំងម៉ោង8មកបាទអីទេការផ្សាយមិនទាន់ដាច់ទេបាទចាប់តាំងពី1ខាងដាច់ដែរបាយអត់អីទេប្រាប់មកៗបាទចប់ទឹកទីហើយបងប្អូនយើងមិនបាញ់មិនដាច់បាទបងប្អូនយើងជួយសែបន្តផងបាទបងប្អូនយើងជួយសែបន្តផងដើម្បីឲ្យបងប្អូនទៅទេផ្សេងទៀតបានទេសនាព្រោះយើងបារម្ភខ្លាចតែពេលដាច់ទៅអត់បានមើលបាទជួយសែបន្តផងបងប្អូនបាទការផ្សាយនេះតាមរយៈ page Facebook PNN Sport បាទឥឡូវខ្ញុំកំពុងសែទៅ page ផ្សេងទៀតបាទបងប្អូនយើងកំពុងទស្សនាជួយសែបន្តផងឲ្យបងប្អូនយើងទៅទីផ្សេងទៀតបានមើលផងគួយមិនបាញ់មិញសូមអធិស្ឋានព្រោះយើងខ្លាចដាច់ចឹងយើងទៅដូរឲ្យទឹកទី1ពួកគូនេះគូពិសេសផងបាទពួក4ម៉ោងហើយមិនបាញ់មិញបាទអ៊ីនណែតវាកាំងហើយបាទបងប្អូនយើងអធិស្ឋានអ៊ីនណែតវាកាំងហើយបាទបាទយើងកំពុងកែសម្រួលយើងកំពុងកែសម្រួលណាសូមអធិស្ឋានបងប្អូនយើងផងដោយសារតែមានបញ្ហា slow internet តិចឥឡូវមកវិញហើយបាទអាយ៉ាគេដូចជាដឹងគេចាញ់ទឹកគេចុះអូកែង
បងប្អូនយើងសួរជួយ share បន្តផងពី page Facebook PNN Sport បាទ PNN Sport ហើយជំរាបជូនស្ដាប់លើវិញថារាល់ព័ត៌មានកីឡាដែលមកកាន់ប្រទេសបារាំងនេះបងប្អូនយើងអាចចូលទៅឆែកនៅក្នុង website កីឡា Daily ឬក៏អាចឆែកនៅក្នុង website ឬក៏ channel Facebook online Sport TV បាទបងប្អូនស៊ីឲ្យបានច្រើនស៊ីឲ្យបានច្រើនបាទពួកអំបាញ់មិញអ្នកមើល 7K ជាងហើយឥឡូវអ្នកមើលតែបានតែ 4K ទេអូកីឡាករបារាំងរូបនេះកម្លាំងគេល្អណាស់បាទស៊ូគេខ្លាំងមែនទែនត្រូវកាន់តែខ្លាំងចូលកាន់តែខ្លាំងបាទបាទយ៉ាប់ដែរបាទវាយនៅទីនេះបងប្អូនឃើញម៉ោង12យប់ឥឡូវហើយបើម៉ោងនៅខ្មែរយើងគឺម៉ោង5ឥឡូវហើយបាទអញ្ចឹងយើងមិនទម្លាប់វាយអញ្ចឹងអូអូអូបាទបារាំងទាត់ជើងក្រោមបាញ់មិញអេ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 បាទកែអូអូអូបាទចូលមកគេវិញដែរបារីម៉ាគាត់ប្រកែកកែងណានិយាយទៅខ្មែរយើងដែលបរទេសគាត់ស្ញប់ស្ញែងហ្នឹងគឺកែងប៉ុន្តែបើគេបិទហ្នឹងក៏វាអីដែរបាទចូលទៅឈឺដល់គ្នាគ្រាន់តែវាបែកអាយ៉ាមុខនឹងដូចមុខនឹងដូចមុខឈើហ្មងបាទកីឡាករបារាំងរូបនេះបាទបាទសុះយើងរៀងអន់ជាងគេអានេះយើងមើលឃើញបាទចង្គង់ស្ដាំបោះឌីម៉ាមួយកងឆ្វេងមកគេវិញដែរ 16K វិញហើយបាទសល់តែ 1K ទៀតទេមិញណាមើល 7K ចង់ចង់ឲ្យអ្នក 7K មិនបាញ់បានមើលទៀតបាទហើយគ្រប់ប្រជាស្រ័យផងបាទនេះចូលបាត់ទឹកទី3ហើយបាទឌីម៉ាថយមិនប៉ុន្តែថយលីកបាត់ណាថយលីកបាត់ថយលីបថៅអ่ะអាយ៉ាចង្គង់គេក៏ល្អដែរណាចុកកាញ់មួយអូកាញ់ស្រាប់មួយបើផុតមកអញមិញឌីម៉ាយាយយាយតែម្ដងបាទអូសើចមកដៃបើណាំចូលមកឌីម៉ាដកថយអើកីឡាករបារាំងរូបនេះចូលមែនប៉ុន្តែមិនទាន់ធ្វើអីឌីម៉ាបានទេនិយាយទៅឌីម៉ាទៅវាយចូលច្រើនគាត់ថាបើយើងមើលទៅឌីម៉ាគាត់អស់ជាងបាទរបូតកែងខ្លាចដែរបាទណារៈផកនគាត់ថាបើអត់បិទកែងទៅត្រូវហើយបើអត់បិទកែងទៅវាចូលមកកែងមកកែងបែបនេះល្អណាស់អូកែងទៀតហើយនេះបើអត់បាត់កែងនោះបាទម្លេះសំបាទជាប់ទឹកទី3បាទបាទជង្គង់ស្ដាំមួយបោះឌីម៉ាបាទធាក់ស្ដាំរបស់កីឡាករបារាំង Live on Facebook មកខ្មែរបារាំងគាត់មកសួរខ្ញុំមកធ្វើអី Live on Facebook live ទីមករុញចាញ់ចាប់ជើងបានបាទអុកជង្គង់ឆ្វេងមួយកីឡាករបារាំងរូបនេះរឹងទាត់ជើងក្រៅមួយប៉ុន្តែទាត់គាត់មិនលបើគេណាបាទឌីម៉ាគាត់បើកមុខឲ្យវាយប្រហែលជាគាត់មានអីចង់ហើយបើកមុខឲ្យវាយដើម្បី
ចេញកាយគាត់ថាបានណែមែនបាទអាយ៉ាគេមានកាយវិញដែរបាទទាត់ជើងក្រៅមួយអាយ៉ាកាយស្ដាមមួយរបស់ឌីម៉ាបាទឌីម៉ារុញបាទអុកកែងរបស់កីឡាករបារាំងចូលឌីម៉ាដែរបាទមិនអុយទេបាទគាត់ខាងក្រៅមួយរបស់ឌីម៉ាបាទឌីម៉ាបិទគៀកអូយបាទគាត់អស់និយាយដល់គាត់វាយគេប្រហែលទឹកមកនេះគឺគាត់វាយចូលច្រើនប៉ុណ្ណាដោយតែគេមហត់ចង់បាក់របស់ខ្លួនឯងដែរបាទឌីម៉ាទាត់ជើងក្រៅមួយទៀតបាទជង្គង់ឆ្វេងមកបាត់គេដែរកាយស្ដាំមួយបាទគូខ្សែក្បាត់នេះពិតជាអស្ចារ្យមែនបាទយើងក៏យ៉ាត់ធ្វើគេដែរអូមកកាយស្ដាំអញមិញមកវាយពីក្រោយអញមិញបាទឌីម៉ាដូចលែងខំមុខហើយបាទបាញ់ចុះហត់ពេកឬក៏គាត់មានអីអូគាត់ចង់ដូរកែងបាទត្រូវហើយបាទចាប់អុយអូយបាទអស់លីងតែម្ដងឌីម៉ាអើយ៉ាណែចប់ទឹកទី4បាទទឹកទី3មិនបាញ់នេះដូចគេអើធួភៀនអានធីវីភៀនអានស្ពតយូស៊ី 7.4K are watching yes live to CambodiaMy Facebook ខ្ញុំបបួរអាហ្នឹងហើយដៃគូរបស់មើលសភាគាត់មកជួបខ្ញុំគាត់និយាយលេងបាទអូខេអូខេអូខេណៃណៃណៃអូសភាដូចវាយទ្រាំដល់ទឹកទី5ដូចជាវាយចាំទឹកទី5ព្រោះគាត់ដឹងតែកម្លាំងគាត់ចឹងដែរបើអាចគាត់ទ្រាំដែរនេះគឺជាល្បិចរបស់គាត់យើងមើលមិនដឹងបាទបាទនិយាយទៅក្បាច់យើងមានទាំងអស់ស្អីក៏យើងមានប៉ុន្តែកម្លាំងយើងទទួលស្គាល់ថាកម្លាំងយើងសុះយើងឆាប់អស់បាទឆាប់អស់ជាងគេបាទរុញចាញ់ឌីម៉ារុញចាញ់បាទទាត់មួយបាត់បាទទាត់ពីរអាយ៉ូអូបាទធាក់ចំកដាលមុខតែម្ដងកដាលដើមទ្រូងវាបះដល់មុខបន្តទៀតបាទអូមកកាញ់ទៀតអូពីរកាញ់បីកាញ់អូអូបាទចូលបើអត់មានអត់មានបាត់កាញ់មិនដឹងបាច់ខ្ទេចតែម្ដងបាទអូមកកាញ់ទៀតហើយបងឌីម៉ាអូមកកាញ់ទៀតអត់ចូលទេមិនមិញណែអូអត់ដួលទេបាទគេរឹងណាកាលគាត់ប្រាំងរួមនេះបាទបាទនិយាយអស់ទៅឌីម៉ាឌីម៉ាគាត់ដឹងកម្លាំងគាត់អីយើគាត់ដឹងកម្លាំងគាត់គាត់ដឹងកម្លាំងគាត់អញ្ចឹងប្រហែលជាទឹកទី4មិនបាញ់មិញគាត់វាយធំហើយឲ្យដល់ទឹកទី5បាទអ្នកនៅក្នុងនេះគឺហូគាត់ប្រាប់ឌីម៉ាគ្រប់គ្នាបាទបាទសំបីតែប្រាំងនៅទីនេះក៏គ្រប់ត្រូលឌីម៉ាដែរអូកែងទៀតហើយមកលុះចូលទៅចានអឺអឺអឺអូអូបាទអូចង្គំមកចាំកដាលមកលោណាមាញ់អូមកកែងទៀតហើយមកកែងទៅអូ
ដាក់ចិត្តដល់ម៉ោងហើយនិយាយទៅទទួលស្គាល់ថាគាត់ហត់ជាងមែនឌីម៉ាគាត់ហត់ជាងប៉ុន្តែគាត់វាយចូលច្រើនណាបងប្អូនមិនទាន់ថាមិនទេគូនេះបាទគាត់វាយចូលច្រើនកីឡាករបារាំងនេះបានតែដើរចូលគាត់ដើរចូលគាត់ល្អមែនព្រោះគាត់អត់ហត់ប៉ុន្តែគាត់ត្រូវបោះឌីម៉ាច្រើនមែនទែនបើគិតបន្ទុកខ្ញុំនៅតែមាននៅតែមានសុចត្យៈមួយនៅតែមានកំណត់មួយថាឌីម៉ានឹងឈ្នះបាទគាត់វាយចូលច្រើនគាត់អស់ជាងមែនប៉ុន្តែគាត់វាយចូលច្រើនបាទចាំមើលទាំងអស់គ្នាបាទបាទពួកហេតុផលអស់បើខ្ញុំគិតទេណាហេតុផលអស់នេះគឺវាយគេមិនឈឺវាយចូលច្រើនមិនបើគេមិនឈឺជាផ្សែចូលកដាលមកកែងចូលកដាលមកអីគេអត់ឈឺបើយើងទម្លាប់នៅស្រុកយើងបាយឲ្យកែងចេះបាទដកតាអឺប្រាប់ការពីកែងគឺដឹងតាអាយ៉ាស់មកភ្នាល់អូបាទដឹងតាអាយ៉ាស់មកហើយប៉ុន្តែដោយសារវាយនៅទីនេះគឺវាយដាក់ប្រដាប់ការពីអញ្ចឹងយើងក៏ពិបាកថាដែរបាទប៉ុន្តែអ្វីដែលខ្ញុំនិយាយគឺខ្ញុំនៅនិយាយតដែលថាបើនិយាយតែរឿងវាយចូលច្រើនយើងវាយចូលច្រើនជាងគេប៉ុន្តែបើនិយាយរឿងអស់យើងអស់ជាងគេអានេះនិយាយអស់វិញកាលក៏បារាំងគេមិនទាន់ដូចមិនទាន់អស La décision tant attendue. បាទសម្រាប់ពេលនេះគឺម៉ោទាំងអស់តែម្ដងគឺអាដាមអាចអក្យរាជទូតចែមវិទ្យាលោកជើងផ្ដាល់កិត្តិយសផ្ដាល់ខ្សែក្រវ៉ាត់ដល់អ្នកឈ្នះហើយលោកមេឃុំប៊ូស៊ីសាំងសក៏ឡើងនៅលើសង្វៀនដូចគ្នាបាទការផ្ដាល់បន្ទុករបស់បារាំងនេះគឺសក្ដិតណាស់បាទទទួលស្គាល់ថាគាត់ផ្ដាល់បន្ទុកសក្ដិតមែនទែនអញ្ចឹងបើទោះយើងចាញ់ក៏យើងត្រូវទទួលយកបើយើងឈ្នះក៏យើងត្រូវអពួកវាយនិយាយស្ដាមឡើងវិញបើនិយាយពីវាយចូលយើងវាយចូលគេច្រើនប៉ុន្តែនិយាយយើងអស់ច្រើនជាងគេបងប្អូនយើងកុំបារម្ភការកាត់សេចក្តីគឺខ្ញុំមានគំនិតវិជ្ជមានទៅលើបារាំងដែលកាត់សេចក្តីបាទLéduction déclarée 21 de ce combat. Champion. On recommence. Léduction déclarée champion de ce combat. Champion intercontinental en groupe R dans la catégorie des moins de 63 kg 500 grammes.Kim Ni Ma to tua ba rồi. Cambodia. Thank you.
មើលទៅឌីម៉ាគេមិនពេញចិត្តនឹងការវាយរបស់គេថ្ងៃនេះគេមានអារម្មណ៍ថាគេដូចជាឆាប់អស់ពេកបើមើលទៅបាទប៉ុន្តែយ៉ាងណាក៏ដោយការកាត់សេចក្តីនេះគឺឌីម៉ាទទួលបានខ្សែក្រវ៉ាត់មិនមែនខ្មែរយើងនៅកាត់សេចក្តីទេបងប្អូនគឺបារាំងយើងនៅកាត់សេចក្តីទាំងអស់តែម្ដងបាទហើយក៏សូមគោរពថ្លែងអរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនយើងដែលគ្រប់គ្រងហើយតាមដានទស្សនាតាមរយៈ page Facebook PNN Sport តាំងពីដើមរហូតមកដល់ទីបញ្ចប់គោរពថ្លែងអរគុណសាជាថ្មីដល់ឯកអគ្គរដ្ឋទូតខ្មែរប្រចាំនៅប្រទេសបារាំងគឺអាដាមចែមវិទ្យានិងលោកជំទាវក៏ដូចជាលោកមេឃុំប៊ូស៊ីសាំងសុកនៃប្រទេសបារាំងដែលផ្ដល់វត្តមានជាកិត្តិយសនៅពេលនេះហើយអរគុណជាពលិកដល់ឯកឧត្តមហ៊ុនម៉ាណែតអាដាមពុទ្ធៈអាដាមងុយហៈដែលបានស្រួលឲ្យមានការប្រកួតប្រដាល់នៅប្រទេសបារាំងនេះឡើងអរគុណដល់ក្រសួងអប់រំយុវជននិងកីឡាសហព័ន្ធកីឡាប្រដាល់គុនខ្មែរដែលមានអាដាមតាមមើលលោកជាប្រធានបាទហើយអរគុណដល់លោកហេងកុកអៀដែលជាអ្នករៀបចំកម្មវិធីនេះឡើងសហការជាមួយនឹងលោកហេងកុកអៀនៅបារាំងគេហៅលោកព្យាហើយនឹងលោកហូសធីបាទដែលជាម្ចាស់ក្លឹបប្រដាល់បុរាណជួបគ្នានៅឆ្នាំក្រោយជាបន្តបន្តទៀតកាលណានេះក្រុមការងារកីឡារបស់ PNN សូមអរគុណនិងសូមជម្រាបលាត្រឹមតែប៉ុណ្ណេះបាទ